con này chết hot đây. Nhưng mà hot đấy, chỉ muốn đưa nhóm sửa lãnh. Đây dương đâu trốn đấy. Lời xa kê. Dương bị đăng khuôn ớt. Dương có lại trốn nè. Con này chết thôi nhỉ. ធ្លាប់ជិះចាប់ដូចខ្ញុំច្រើនដងពេលអត់អាចទទួលយកនារីណាបានទេនៅពេលនេះពីព្រោះខ្ញុំខ្លាចខ្ញុំពិតជាខ្លាចមិនមែនមិនចង់មានស្នេហ៍តែធ្លាប់ឈឺចាប់ឈឺស្ទើររងស្ទើរស្លាប់ជាច្រើនដងជឿហើយពីអឹងថាមិនស្រឡាញ់តែអូនចង់ក្រោយក៏ទុកឲ្យតែយើងព្រានខ្ញុំអត់ចឹងនៅម្នាក់ឯងហ៊ាននៅម្នាក់ឯងដែរ អត់ស្លាប់ទេ មនីអាយមិនស្លាប់